ណាបងណាបាទអញ្ចឹងចូលចឹងមកតែយើងកាប់ខាងកាប់ខាងមួយបងណាតែការកាប់ហ្នឹងគឺយើងប្រើកម្លាំងដៃយើងឲ្យរឹងដូចម្លងចឹងបងណាខាងខាងចឹងមកចំណាប់ដៃមួយណាហើយបាទហ្នឹងគឺយើងដល់ដល់ចោលនេះបងណាចោលនេះពេលពេលណាយើងបាច់ចឹងយើងញាក់ជើងចឹងឃើញទេចុចចុចក្នុងជើងហើបកែងជើងចឹងណាឃើញទេណាចុចក្នុងជើងហើបកែងជើងមកយើងទៅបានឆ្ងាយហើយវាយហើយដៃយើងឲ្យត្រង់ត្រង់ផ្នែកចំចំផ្នែកហ្នឹងណាបាទឃើញទេហើយយើងជិះមកឃើញទេយើងយើងដៃចេះបានយើងដាក់ដៃចេះបានណាឃើញទេចឹងមួយមកខាងទៅមកបាទហើយយើងដកដៃវិញឃើញទេដកដៃវិញដៃយើងយើងអាប់ចឹងដកដៃទៅទៀតឃើញទេយើងកាត់ទៅមកវាហើយមួយទៅខឹងឃើញទេហើយយើងញាក់ជើងដូចគ្នាឃើញទេពេលពេលយើងស្វែងឃើញទេយើងញាក់ញាក់ជើងឃើញទេព្រោះយើងយើងឆ្កែចឹងមកហើយដៃយើងបុកចឹងបុកចឹងបុកចឹងដៃបបឲ្យរឹងមុំដល់ចឹងមូលមូលឲ្យមកបុកចំនេះខឹងចឹងមកខឹងចឹងមកហើយដៃស្ដាំទៅទៀតហើយយើងលើកដៃត្រង់ត្រង់ចឹងមកយើងបុកខឹងឃើញទេខឹងកម្លាំងយើងគឺបុកខឹងចឹងមកបងផ្លេចពេលវាយទៅក្នុងជើងឃើញទេនេះយើងវាយទៅយើងបានបានឆ្ងាយម៉ែម៉ែជើងឲ្យទៅបាត់អោហើយយើងអត់យើងអត់ទៅវាយអត់ទៅក្នុងជើងទៅយើងវាយបានខ្លីនេះដល់ម៉ែបើយើងវាយចុចក្នុងជើងយើងវាយបានឆ្ងាយណាឃើញហើយយើងវាយអត់ចុចក្នុងជើងយើងបានគិតកុំកន្លះម៉ែត្រអញ្ចឹងយើងវាយចុចក្នុងជើងហ្នឹងមកបាទទេណាញាក់ជើងញាក់ទេជើងទេហើយដៃគឺជើងទេគឺដៃជើងហើយជើងគឺហៅជើងចូលទៅគឺដៃចឹងដោចូលក្នុងចឹងគឺយើងបុកបុកចេញបុកចេញគឺដៃយើងចឹងលមូលលមូលមកវាយលមូលមូលដៃមកណាគឺបុកតាមនេះហ៎ថឹងហ៎ថឹងឃើញទេជះណាគីឡូគីឡូគឺដៃយើងរឹងណាដៃដៃយើងរឹងកម្លាំងញ៉ាំជើងទៅដៃអញ្ចឹងបងឲ្យយើងបុកថឹងបាទអរគុណ។